បងប្អូនអរគ្នាខ្ញុំយកព័ត៌មានដ៏ល្អមួយនេះមកជម្រាបជូនបងប្អូនអរគ្នាបានដឹងដោយសារតែនេះគឺជាព័ត៌មានមួយដែលពួកយើងជាប្រជាជនខ្មែរគួរតែដឹងហើយក៏គួរតែត្រៀមលក្ខណៈដែរនៅក្នុងប្រទេសសៀមគឺគេបានប្រកាសជាផ្លូវការយ៉ាងរញាប់ហើយដោយសារតែគេបានដឹងថាភូមាគឺគេបានបញ្ជូនទ័ពនិងអាវុធទំនើបទំនើបយកមកតាមបណ្ដោយព្រំដែនភូមានិងសៀមហើយដែលគេបានស្រាវជ្រាវឃើញទៀតថានៅទីតាំងពីរកន្លែងគឺភូមាបានដាក់ទ័ពនិងអាវុធទំនើបនឹងឈរនៅទីតាំងហ្នឹងដើម្បីត្រៀមការវាយប្រហារមកលើជនជាតិភាគតិចដែលមានចិត្តចង់រើបំរាស់ពីភូមាប៉ុន្តែអ្វីដែលគេសង្ស័យហ្នឹងគ្រាន់តែជាការសម្អាងរបស់ភូមាទេពីព្រោះគឺគេបានដឹងរឿងច្រើននៅក្នុងការដែលខាងភូមានឹងបានបញ្ជូនទ័ពនិងសម្ភារវុធទំនើបទំនើបយកទៅដាក់នៅតំបន់ហ្នឹងដោយនៅពេលបច្ចុប្បន្ននេះនៅក្នុងប្រទេសសៀមគឺគេបានប្រកាសបិទសាលារៀនជាច្រើនដែលនៅតាមបណ្ដោយបន្ទាត់ព្រំដែនភូមានឹងសៀមហ្នឹងហើយប្រជាជននៅតាមតំបន់ព្រំដែនហ្នឹងក៏បានជម្លៀសចេញមកដែរអញ្ចឹងសភាពការគឺវាអត់ស្រួលទេបងប្អូនអរគ្នាណាហើយសភាពការនេះដែរគឺទ័ពសៀមនេះគឺគេក៏បានត្រៀមកម្លាំងរួចជាស្រេចដែរក្នុងការតបតជាមួយនឹងភូមាអញ្ចឹងពួកយើងសាកគិតមើលទៅណោះហើយសម្រាប់រឿងបញ្ហានៅភាគខាងត្បូងប្រទេសសៀមវិញបងប្អូនអរគ្នាដឹងអត់ថារាល់ថ្ងៃនេះគឺអត់ដែលនៅស្ងៀមមួយថ្ងៃទេអត់ដែលស្ងាត់ព័ត៌មានទេគឺមានការបំផ្ទុះគ្រាប់បែកមានការបាញ់សម្លាប់ទៅទាហានហើយជាពិសេសនោះគឺមានការដុតបំផ្លាញហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសសៀមនោះច្រើនមែនទែនដូចជារោងចក្រផលិតសូឡាមួយកន្លែងនោះក៏ខ្ទេចទាំងស្រុងដែរដោយសារតែក្រុមផ្ដាច់ខ្លួនម៉ាឡេយូដែលគាត់រើបំរាស់ទាមទារផ្ដាច់ខ្លួនវាគឺជារឿងមួយដែលនឹងខ្ញុំមកជម្រាបជូនបងប្អូនអរគ្នាបានដឹងថាហេតុអ្វីបានជាកាន់តែក្តៅកគុកក្នុងប្រទេសសៀមដោយសារនេះគឺជាបញ្ហាមួយដែលខ្ញុំវិភាគថាពួកខាងមកភូមាជាមួយខាងម៉ាឡេយូគាត់ក៏នឹងរើបំរាស់ឆ្លៀតឱកាសជាមួយនឹងការឈ្លានពានរបស់សៀមលើទឹកដីខ្មែរយើងសៀមវាបានប្រកាសថាវាអត់ទទួលយកការកាត់ក្តីរបស់តុលាការអន្តរជាតិជាមួយនឹងខ្មែរយើងទេគឺវាបានចាញ់ច្រាបជាមួយយើងហើយវាអត់ទទួលយកការចុះសន្យាអាសញ្ញេទទួលស្គាល់របស់ខ្សាច់ទី5រវាជាមួយនឹងបារាំងទេអញ្ចឹងរាល់កិច្ចសន្យាដែលអាស្ដេចទី5វាបានចុះកិច្ចព្រមព្រៀងជាមួយនឹងអង់គ្លេសតទៅពីព្រំដែនភូមាតទៅពីព្រំដែនម៉ាឡេស៊ីនេះក៏ចាត់ទុកជាអាសាបងដែរសម្រាប់ភូមានិងម៉ាឡេយូតែគាត់គិតចង់ធ្វើសង្គ្រាមនេះក៏អត់ខុសដែរដោយសារសៀមវាប្រកាសខ្លួនវាអត់ទទួលស្គាល់ការកាត់ក្តីកាលពីចំនួនស្ដេចទី5វាខ្លួនវាតាអញ្ចឹងលទ្ធផលវាអ្នកស្រែកឈ្លានសង្គ្រាមវាអ្នកទទួលបងប្អូនរឿងនេះសៀមវាជាអ្នកធ្វើបាបខ្លួនវាផ្ទាល់ហើយហើយឥឡូវបងប្អូនបានដឹងហើយពិភពលោកគឺបានក្លាប់ចាក់ហើយច្បាប់ព្រំដែនគឺបានលែងសូវមានប្រសិទ្ធភាពហើយអញ្ចឹងហើយពួកយើងនៅក្នុងប្រទេសដែលជាប្រទេសខ្មែរប្រទេសតូចដែលស្ថិតនៅក្នុងវាថាវាថាក្នុងចំណោមមួយចំហៀងខ្លាមចំហៀងពើក៏ត្រូវតែមានការប្រុងប្រយ័ត្ននិងត្រូវតែធ្វើខ្លួនឲ្យរឹងមាំបំផុតហ្មងគឺវាជារឿងមួយដែលពួកយើងត្រូវតែធ្វើឲ្យចាំបាច់ដោយសារតិចទៀតពិភពលោកយើងមិនដឹងថានឹងដើរទៅជាយ៉ាងណាទេតែសម្រាប់សៀមនេះគឺវាកំពុងតែមានការព្រួយបារម្ភហើយដោយសារតែនយោបាយរបស់វាបានដើរផ្លូវខុសតាក់ទងពីការដែលវាស្រែកឃ្លានសង្គ្រាមបើកការវាយប្រហារមកឈ្លានពានទឹកដីខ្មែរយើងដោយភាពខុសខើនេះវាកំពុងតែបើកផ្លូវឲ្យប្រទេសជិតខាងដែលមានវាថាមានកំហឹងចង់អាឃាតជាមួយវានៃការឈ្លានពានរបស់សត្វសៀមនឹងជាមួយទឹកដីគេក៏គេរងចាំតែឱកាសដូចគ្នាណាបងប្អូនវាមិនមែនជារឿងមួយដែលសៀមវាគិតតែធ្វើហើយវាធំអស្ចារ្យប្រទេសជិតខាងមិនមានណាគេហ៊ានតដៃទេអត់ទេគេរងចាំឱកាសហើយហើយវាអ្នកប្រកាសខ្លួនវាតាថាវាអត់ទទួលយកការកាត់ក្តីរបស់តុលាការវាទទួលយកការចុះកិច្ចព្រមព្រៀងរបស់ស្ដេចទី5វាជាមួយនឹងបារាំងអញ្ចឹងកិច្ចសន្យារបស់អាស្ដេចទី5វាជាមួយនឹងអង់គ្លេសផ្សេងជាមួយនឹងប្រទេសផ្សេងផ្សេងក៏អត់ប្រយោជន៍ដូចគ្នាដែរអាហ្នឹងវាអ្នកប្រកាសបំផ្លាញខ្លួនវាតែមែនអត់បងប្អូនអរគ្នាយើងចាំតាមដានមើលទាំងអស់គ្នាទៀតហើយព័ត៌មានសំខាន់សំខាន់យើងខ្ញុំនឹងយកមកជម្រាបជូនបងប្អូនអរគ្នាបានដឹងណាបងប្អូនរឿងមួយទៀតដែលពួកយើងគួរតែធ្វើគឺយើងត្រូវតែតាមដានព័ត៌មានប្រទេសជាតិយើងឲ្យបានច្រើនជាពិសេសនោះគឺព័ត៌មានពីខាងរាជរដ្ឋាភិបាលយើងដោយសារតែពួកយើងជាប្រជាជនខ្មែរសំខាន់បំផុតគឺព័ត៌មានប្រទេសជាតិហ្នឹងឯងគឺជារឿងមួយដែលពួកយើងត្រូវតែចាំបាច់ដឹងឮណាបងប្អូនเอาละเป็นไงล่ะพวกมึงเตรียมกำลังกลับพม่าอีกแล้วเหรอหึโอ้โหทำไมประเทศคนดีทำไมมีศัตรูเต็มตัวแบบนี้วะ ประเทศพวกมึงดีเลิศนะ กูก็มาเตือนสติพวกมึงมาบ่อยๆว่า อย่ากระหายสงคราม แล้วเรื่องที่มึงอะประกาศไม่ยอมรับการที่ตัดสินของศาลโลก มันเป็นโอกาสที่มึงเปิดให้พวกเขาที่รอคอยมานานนะกระหายสงครามมากใช่ไหมคิดว่าประเทศมึงใหญ่ที่สุดในบนโลกนี้ใช่ไหมอย่าลืมนะ การที่มึงอะมายอมรับผลงานตั้งแต่ตั้งนานแล้วที่กษัตริย์ที่5พวกมึงอะเขียนสัญญาณยอมรับเอง แต่พวกมึงอะมาทำลายสัญญาณนั้นอะเหมือนที่พวกมึงเปิดโอกาสที่ให้ประเทศข้างๆเขารอคอยมานาน เขาจะตีกับบ้านพวกมึงเอาคืนดินแดนที่พวกเขาเสียกับประเทศพวกมึงนะกระหายสงครามมากนะ รอคอยเวลาสามสี่ประเทศ เขารวมมือกันตีกับบ้านพวกมึงมันจะมีอะไรเกิดขึ้น พวกมึงต้องรู้นะว่าสันดานเดรัจฉานพวกมึงเกิดมาเป็นโจร พวกมึงอะเดินปล้นดินแดนของเขาไปทั่ว แล้วกษัตริย์ที่5พวกมึง เป็นคนที่เก่งเขาฉลาด เขาก็เคยยอมรับเสียสัญญาณกับฝรั่งกับอังกฤษ เพื่อจะปกป้องดินแดนที่พวกมึงมีอยู่ทุกวันเนี้ยแต่ตอนเนี้ยพวกมึงประกาศชิดสัญญาณของกษัตริย์ที่5พวกมึงเอง เมื่อที่พวกมึงอะชิดเอากาสจะให้ประเทศข้างๆเขาจะเข้ามาตีกับบานเอาขึ้นดินแดนที่เขาเสียกับประเทศพวกมึงนะใครสงครามมาใช่ไหมคอยดูว่าพวกมึงจะเจอเรื่องแบบไหน ไม่ยอมรับการที่กษัตริย์ที่ห้าพวกมึงเซ็นสัญญากับฝรั่งเศส ที่ปัดปันเขตแดนเรียบร้อยเสร็จแล้วแต่พวกมึงเนี่ยคิดว่าตัวเองใหญ่ไง จะทำทุกอย่างเพื่อกดดันประเทศของกูให้ยอมรับการที่พวกมึงอยากได้อีได้หรือฉันในคลิปนี้นะคะ ฉันเป็นคนคนหนึ่งของกัมพูชา สนับสนุนของคนมาลายูที่อยู่ภาคใต้ในประเทศสยามผู้คนทำถูกต้องแล้วนะคะลุกคืนมาลุกคืนมาสู้ๆนะคะ เพราะว่าตอนนี้ไอ้ประเทศดานโจรสยามอ่ะมันประกาศอยู่แล้วว่ามันไม่ยอมรับศาลโลกค่ะ แล้วคนก็ต้องตีเอาดินแดนที่พวกคนเสียกับไอ้สันดานโจรนั้นได้ค่ะ เพราะว่าไม่มีศาลไหนที่มันยอมรับหรอกกฎหมายทีมกษัตริย์ที่หาพวกมันน่ะ เคยเซ็นสัญญาณกับอังกฤษ พวกมันก็ยกเลิกแล้วค่ะ จัดเลยนะคะพม่าก็เหมือนกันนะคะ ฉันคนคนหนึ่งเป็นคนกัมพูชา จะสนับสนุนคนเขาเลยค่ะ จัดการประเทศมันเลย ดินแดนที่พวกคนเคยเสียกับประเทศสยามโจรไทยเนี่ย พวกคนต้องเอาคืนให้ได้ แล้วตอนนี้พวกมันก็ประกาศตัวเองว่าจะไม่ยอมรับกฎหมายที่เคยเสียสัญญาณของกษัตริย์ที่หาของพวกมันตั้งแต่มาก่อนมาแล้ว พวกมันยกเลิกหมดแล้วนะคะ พวกคนทำถูกต้องแล้วพวกคนก็ไม่ผิดค่ะ เข้ามาตีเลย พวกคนต้องรอโอกาสนะคะทำมันอะเปิดรบกับประเทศของฉันที่เป็นประเทศขมายพวกคนเข้ามาเลยค่ะ รวมกับลาวด้วยถ้าลาวอะจะมีใจเอาคืนดินแดนที่พวกคนเสียกับไอ้ประเทศสันดานโจรเดรัจฉานนี่นะ พวกคนจัดเลยค่ะ เตรียมพร้อมรอเอาการ เพราะว่าไอ้สันดานโจรเดรัจฉานสยามไทยเนี่ยมันเป็นโจรมันเดินแต่ปล้นดินแดนของเขา แล้วตอนนี้มันก็ประกาศยกเลิกสัญญาณที่กษัตริย์ที่หาพวกมันน่ะเคยทำมากับประเทศฉันแล้วก็เหมือนมันน่ะประกาศยกเลิกกับประเทศทุกคนด้วยจัดเลยค่ะไม่ผิดค่ะโอเคเนาะสู้ๆค่ะสี่ประเทศรวมกันจะตีกับบ้านสันดานโจรเดรัจฉานสยามไทยเนี่ยมันจะเป็นยังไง พวกเราไม่ผิดหรอกค่ะเพราะว่ามันประกาศยกเลิกเองค่ะจัดเลยนะคะสู้ๆค่ะ